Mercedes ចេញ concept ឡានក្រៅភពមួយទៀតហើយទាំងរូបរាងនិងបច្ចេកវិជាល ôi អស្ចារ។ក្រៅពីចេញ app ចូលរថយន្ត Alien ទី1ហើយក្រុមហ៊ុន Mercedes ថ្មីនេះបានបង្ហាញ concept រថយន្ត Alien ទី2របស់ខ្លួនដែលមានរូបរាងនិងបច្ចេកវិជាតែកទៀងកម្លាំងខ្លាំងសំខាន់ជាប្រភេទរថយន្ត Supercar ដែលប្រើប្រាស់ថាមពលអាកាសនេះ។ត ам ការឲ្យដឹងពី call and driver ថារថយន្តនេះ មានឈ្មោះ Mercedes-Benz Vision 111ដែលត្រូវបានរចនាចែងពីក្រុមហ៊ុនយន្តមෝទយឆ្នាំ70របស់ខ្លួន Mercedes-Benz 111ដោយឆ្នៃជារូបរាងបែប futuristic មានទម្ងន់ស្រាលនិងកម្ពស់ប្រមាណតែ45អង្គ1.16មីលីម៉ែត្រស្រឡូនក្រាបនឹងដីចង្គៀងមុខជាប់នឹងប៉ាណាមុកដាល់ដល់អំពូល LED ដែលអាចលូតបង្រាញ់ជាអសរឬសញ្ញាដល់អ្នកដំណើរបញ្ច្រាស់តិចមើលឃើញ សម្រាប់សមត្ថភាពរបស់វាវិញតាមការឲ្យដឹងពី Callbus ថា Vision 11ត្រូវបានផ្លាស់ប្ដូរពីប្រអតិធម្មតាមកជា Supercar ដាល់ដោយតាមពលអគិសនីជាមួយថ្មស្ដាងថ្មីទៅតែអភិវឌ្ឍពី Mercedes M និង Motor អគិសនី High Performance Axial Flux Motor បច្ចេកវិទ្យាពីក្រុមហ៊ុនធ្វើ៣ឈ្មោះអង់គ្លេសយ៉ាសា ដែលកោះពីម ോട്ടോ អាគីសនីបែប radial flux motor ប្រើក្នុងរថយន្តភ្នាក់ចរដោយវាមានតំនឹងស្រាជាងដល់3ដងអាចផលិតកម្លាំងបានដល់ទៅ1920សេដែល Mercedes ក្រុងនឹងដាក់លើរថយន្តអាគីសនី model ក្រោយរបស់ខ្លួនផ្នែកខាងក្នុងមានចង្កូតរៀបចំក라운ជាមួយអេក្រង់ high definition screen និងពតុងបញ្ជាមុខងียบស្េស្ថិតនៅលើដៃចង្កូតទាំងអស់ជាពិសេសវាមានអេក្រង់បែប matrix lcd panel កាត់មួយលវែងតាបលើខាងមុខមានកៅអី2 ដែលបត់បែនតាមការបើកបោដូចជា WaveSmart ពេលបើកដូចឡានប្រណាំងនិង LoungeSmart ក al អីលៀតស ندوق មួយចំហឲ្យអ្នកជីសម្រាប់បានពេលរត់យន្តបើកបោដោយស្វ័យប្រវត្តលក្ខណៈពិសេសមួយទៀតគឺវាមានវេនតាបែប Augmented Reality The Magic Leap ព Augmented Reality Headset ដែលអ្នកបើកបោអាចមើលឃើញរូបភាពពិតលីប្រឌិតក្នុងពេលតែមួយដូចក្នុងរឿង Sci-fi ដូច្នោះដែរសម្រាប់ព័រមៀនពីការចាញ់លក់ផ្សេង Mouse มันបានបង្ហើបទេ ព្រមតែបានឲ្យដឹងថា concept រុទ្ធជនក្រុម vision នេះនឹងដើរតួសំខាន់ជាគំរូទាំងរូបរាងបច្ចេកវិទ្យានិងសមត្ថភាពសម្រាប់អភិវឌ្ឍរុទ្ធជន model ផ្សេងទៀតរបស់ Mercedes-Benz ថ្ងៃអនាគត